បាទនេះជាថ្ងៃបាទដែលខ្ញុំឡើងគេហដ្ឋានថ្មីបាទដែលមានពុកម៉ែទាំងសងខាងហើយនឹងលោកតាយាយអំពូមីងនិងបងប្អូនណានៅខាងក្រៅកំពុងតែមានញឹកញាប់ដៃញាប់ជើងដើម្បីនឹងធ្វើម្ហូបទទួលណាអ៊ំស្រីអ៊ំប្រុសអញ្ចឹងណាហើយជាពិសេសនោះគឺលោកតាអាចារ្យបាទក៏បានអឺប្រារព្ធពិធីបាទធ្វើកិច្ចបាទដើម្បីនឹងធ្វើពិធីឡើងគេហដ្ឋានថ្មីរបស់យើងខ្ញុំទាំងពីរនាក់តែម្ដងបាទហើយសម្រាប់បងប្អូនអរគ្នាបាទពុកម៉ែបងប្អូនលោកតាលោកយាយអំពូមីងដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីគេឡើងគេហដ្ឋាននេះក៏សូមអរគុណច្រើនមែនទែនហើយជាពិសេសក៏សូមឲ្យទេវតាថែអាសាបាទលោកតាលោកយាយដែលអញ្ជើញមកចូលរួមកម្មវិធីនេះបាទអញ្ជើញវិលទៅត្រឡប់ទៅគេហដ្ឋានវិញក៏សូមឲ្យមានសុខសុខសុវត្ថិភាពតាមផ្លូវរៀងរៀងខ្លួនផងដែរបាទអរគុណហើយក៏អរគុណច្រើនសម្រាប់អ៊ំពូមីងដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីនេះអរគុណបាទ។